បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរសាជាថ្មីសូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language ចឹងនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកយកនៅការ kill នៅ process ដែលប្រើនៅ which is OS បាទយកមកចែកជូននៅរៀនបងប្អូនអរគ្នាអញ្ចឹងរាល់ពេលដែលយើង execute run នៅ program ឧទាហរណ៍ថាខ្ញុំ run នៅ VLC media player ចាបាទបើសិនជាយើងបើកមើលធម្មតាឧទាហរណ៍ថាបើអត់មានគាំងក្រាយឬអីទៅយើងតែងតែបិទវាដោយប្រើនៅបាទ Windows ខាងលើនេះមិនចឹងបាទក៏ប៉ុន្តែបើសិនជាវាក្រាស់វា unsupport វាយើងវាជាងត្រូវ kill វាដោយប្រើនៅ task មិនចឹងតាមធម្មតាយើងមិនចូលមកកាន់ task ចូលមកកាន់ task manager ហើយ right click ទៅលើ VLC ហើយយកពាក្យថា end task មិនចឹងព្រោះថាដូចគ្នាអូខេចុះបើសិនជាយើងអត់ចង់ end task ដោយ right click ចឹងប៉ុន្តែយើងចង់ធ្វើជាលក្ខណៈមួយ core ដែលយើង write ពី Python មកតែយើងធ្វើយ៉ាងម៉េចអូខេអញ្ចឹងយើងចូលមកកាន់ Python នេះមកទីបាទយើងចូលមកកាន់ Visual Studio Code ដំបូងគេអ្វីដែលយើងចាប់ផ្ដើមគឺយើងនិយាយថា which is going to be input which is OS ហើយកន្លែងនេះយើងនិយាយថា which is os.system parenthesis single quotation mark ហើយនៅក្នុង single quotation mark នេះគឺវាជាចាប់ផ្ដើមឡើងដោយភាសា Python which is single which is assembly language which is going to be task kill space front slash im ហើយនឹង comment នៅខាងមុខនេះគឺ which is process name ពីព្រោះ process name នេះបាទជួនកាលទៅវាអញ្ចឹងនៅពេលដែលខ្ញុំ run នៅ VLC ហើយនៅពេលខ្ញុំចូលមកកាន់ task manager គឺពេលខ្លះទៅវាអត់មាន process name នៅក្នុងហ្នឹងបើទោះខ្ញុំចូលមកកាន់ VLC ខាងក្នុងនេះក៏អត់មាននៅ process name អញ្ចឹងដើម្បីយើងរកនៅ process name គឺ which is ជួនកាលវាអញ្ចឹងវានៅក្នុង property ដែលជា VLC media player shortcut នេះបាទយើងឲ្យ right click ទៅលើ VLC media player shortcut កន្លែងយើង right click ចូលមកកាន់ property ឲ្យនៅកន្លែង target កន្លែងនេះគឺបងប្អូននឹង which is បងប្អូនឃើញ directory បាទហើយចុងក្រោយពាក្យចុងក្រោយគឺនិយាយថា vlc.exe បាទអញ្ចឹងវាយើងអាចនិយាយថាអូខេ vlc.exe នេះបើគឺជា task បាទគឺជា task running ដែលវា running ក្នុង task របស់យើងនេះអញ្ចឹងអ្វីយើងត្រូវធ្វើយើងចូលមកកាន់ Python វិញហើយនៅក្នុងនេះយើងនិយាយថាបន្ទាប់ពី front slash im យើងនិយាយថា vlc.exe front slash f បាទអញ្ចឹងតម្រងប៉ុណ្ណឹងបាទតម្រងប៉ុណ្ណឹងគឺវានឹងធ្វើការ execute បាទ kill នៅ process ដែលមាននៅក្នុង task manager យើងបាទតែប៉ុណ្្នឹងឯងតែពីរម៉ាត់ប៉ុណ្ណឹងក៏ប៉ុន្តែខ្ញុំនឹងធ្វើការវាប៉ុន្តែខ្ញុំបានលើវា work ប៉ុន្តែខ្ញុំចង់ដាក់ input មួយទៀតដោយនៅពេលដែលខ្ញុំបើកនៅពេលដែលខ្ញុំ execute នៅ python.khmer.python របស់យើងខ្ញុំចង់ឲ្យ window keep open ខាងក្រោម which is going to be input ឲ្យ console keep open រហូតតែហ្នឹងអរឥឡូវនេះយើងមាននៅ which is VLC នេះបងប្អូនបានឃើញបាទយើងមាននៅ VLC ហើយខ្ញុំនឹងធ្វើការ kill នៅ process នេះឲ្យបងប្អូនបានឃើញអស់គ្នាបាទកន្លែងបើខ្ញុំ press បាទ kill ទៅលើ khmer.python នេះលើគឺ kill ហើយបើ kill បាត់ហើយ we load នៅ which is message យើងនិយាយថា success the process vlc.exe with PID 188 has been terminated which is យើងបាន kill បាទ which is process